ក្បាច់គុនខ្មែរបងប្រុសភាពក្បាច់គុនប្រយោលថានេះគឺជាក្បាច់គុនខ្មែរបាទជាលីយ៉ុងនៅតំបន់អូឈ្នាក់ដែលគាត់ក៏ទៅបងដែរមើលហើយបងប្រុសភាពក៏ទៅបងប្រយោលថានេះគឺជាក្បាច់គុនខ្មែរបាទជាក្បាច់គុនរបស់ខ្មែរបាទគាត់ទៅបងដែរមើលចិត្តទុកដាក់ បាទហើយបងខ្ញុំដែលគាត់ជាប្រចាំនៅអូឈ្នាក់នេះគាត់ជាយើងបយលអ្នកវឹកហាត់ថានេះគឺជាក្បាច់គុនខ្មែរបាទនៅដល់ភាសារបស់គាត់អត់តែបើបានឃើញអត់សូវដែលមានកីឡាករគុនខ្មែរណាមកដល់តំបន់នេះបាទនេះគាត់ប៉ុនថងកំពុងតែចូលស៊ីបីអ្នកកាន់ស៊ីគឺជាគ្រូនិងគឺជាប្រធានក្លឹបនៅទីនេះតែម្ដងបាទជាប្រធានក្លឹបនៅទីនេះតែម្ដងឥឡូវនេះគាត់កាន់ស៊ីបឲ្យបន្ថង ដើម្បីបង្ហាញដល់សិស្សបាទសិស្សរបស់ពួកគាត់ណាកំពុងតែចូលមើលបាទយ៉ាងយកចិត្តទុកដាក់បាទអញ្ចឹងមកនៅទីនេះកម្រមានកីឡាករគុនខ្មែរណាស់បាទកម្រមានកីឡាករគុនខ្មែរមកដល់ទីនេះដើម្បីបង្ហាញនៅក្បាច់គុនរបស់យើងបាទខាងកំពុងតែបង្ហាញនៅបច្ចេកទេសតិចតិចបាទ Attends, attends, nous aussi, on a des jetons.